គម្រោងជំរើសសម្រាប់កុមារនិងអង្គការអត្រាកម្ពុជាប្រចាំខេត្តពោធិ៍សាត់ក្រោមជំនួយរបស់ប្រជាជននិងរដ្ឋាភិបាលប្រទេសអូស្ត្រាលីបានប្រពៃទិវាពិភពលោកគ្មានថ្នាំជក់ក្រោមប្រធានបទថ្នាំជក់និងសុខភាពសួតដើម្បីបង្កើនការយល់ដឹងអំពីផលប៉ះពាល់ដល់សុខភាពមនុស្សកើតជំងឺផ្លូវដង្ហើមទៅជាមហារីកនាព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2019នៅវត្តកោះកែវឃុំត្រពាំងចងស្រុកអាកានដោយមានអ្នកចូលរួមជាង200នាក់យុទ្ធនាការទិវាពិភពលោកគ្មានថ្នាំជក់នេះអ្នកចូលរួមទាំង200នាក់បានចាប់ផ្ដើមនឹងហាយក្បួនចេញពីវិទ្យាល័យបាកាននិងភូមិចំនួន4តាមដងផ្លូវជាតិលេខ5បានឆ្លងកាត់ទីប្រជុំជនផ្សារត្រពាំងចងដោយមានពាក្យស្លោកតាបដាខិតបានផ្ទាំងរូបភាពមានសារប្រាប់ថាថ្នាំជក់បំផ្លាញសួតចូលកុំឲ្យថ្នាំជក់យកដង្ហើមអ្នកចេញឆ្ងាយពីខ្លួនរបស់អ្នកចូលជ្រើសរើសយកសុខភាពកុំជ្រើសរើសយកថ្នាំជក់ចូលបញ្ចប់ការជក់បារីដើម្បីសុខភាពអ្នកសុខភាពគ្រួសារអ្នកនិងសហគមន៍របស់អ្នកលោករិនសារាយប្រធានគម្រោងជំរឿសម្រាប់កុមារនៃអង្គការអត្រាកម្ពុជាប្រចាំខេត្តពោធិ៍សាត់បានថ្លែងថាផលប៉ះពាល់ជាអវិជ្ជមានពីការប្រើប្រាស់ថ្នាំជក់របស់ប្រជាពលរដ្ឋទាំងទីក្រុងនិងជនបទជាបញ្ហាហានិភ័យដល់សុខភាពសួតរបស់មនុស្សវាធ្វើឲ្យកើតជំងឺផ្លូវដង្ហើមរ៉ាំរ៉ៃទៅជាមហារីកសួតមានមុខងារសំខាន់ក្នុងការបំពេញតួនាទីជួយធ្វើឲ្យមានសុខភាពដល់មនុស្សដូចនេះហើយជារៀងរាល់ឆ្នាំនៅថ្ងៃទី31ខែឧសភាអង្គការសុខភាពពិភពលោកនិងអង្គការដៃគូទាំងអស់បានប្រារព្ធពិធីនេះជាឱកាសមួយដើម្បីលើកកម្ពស់ការយល់ដឹងពីផលវិបាកដល់គ្រោះថ្នាក់និងបណ្ដាលឲ្យស្លាប់មកពីការប្រើប្រាស់ថ្នាំជក់និងទទួលផ្សែងបារីពីគេនិងសូមឲ្យបញ្ឈប់ការប្រើប្រាស់ថ្នាំជក់ទូក្នុងទម្រង់ណាក៏ដោយហើយជំនួសមកវិញនូវសុខភាពសម្រាប់ខ្លួនឯងគ្រួសារនិងសហគមន៍របស់អ្នកលោកបានឲ្យដឹងដែរថាអង្គការអត្រាតែងតែសហការជាមួយអាជ្ញាធរមូលដ្ឋាននិងសហគមន៍ជំរុញការអប់រំសព្វផ្សាយដល់ប្រជាពលរដ្ឋជាពិសេសអ្នកជួបបារីឲ្យមានការយល់ដឹងអំពីបញ្ហាគ្រោះថ្នាក់នៃការប្រើប្រាស់ថ្នាំជក់នៅក្នុងខេត្តនិងភូមិឃុំមួយចំនួននៅស្រុកបាកានលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកានបានថ្លែងបញ្ជាក់ថារដ្ឋបាលស្រុកតែងតែរួមសហការជាមួយអង្គការអត្រាកម្ពុជាប្រចាំខេត្តពោធិ៍សាត់ជាប្រចាំជាស្ដែងយុទ្ធនាការទិវាពិភពលោកគ្មានថ្នាំជក់31ឧសភាឆ្នាំនេះបានដំណើរការទៅមានភាពរលូនក្នុងន័យរំលឹកដល់ប្រជាពលរដ្ឋទូទៅនៅលើពិភពលោកបានយល់កាន់តែច្បាស់អំពីគ្រោះថ្នាក់ដែលបណ្ដាលមកពីការប្រើប្រាស់ផលិតផលថ្នាំជក់ដោយក្នុងមួយឆ្នាំឃើញថាស្លាប់ជាង6លាននាក់ទូទាំងសកលលោកស្ថិតក្នុងស្ថានភាពដ៏គ្រោះថ្នាក់នេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានចូលរួមគាំទ្រនិងបានចេញអនុក្រឹត្យចំនួន3ស្ដីពីការព្រមានហាមឃាត់ការផ្សាយពាណិជ្ជកម្មការបោះពុម្ពសារព្រមានសុខភាពលើកញ្ចប់បារីនិងការបង្ហុយផ្សាយផលិតផលថ្នាំជក់នៅកន្លែងធ្វើការនិងទីសាធារណៈជាដើមជាមួយគ្នានោះដែរពេលថ្មីៗនេះក្រសួងសុខាភិបាលចាប់ផ្ដើមអនុវត្តច្បាប់ចុះផាកពិន័យជាប្រាក់ទៅដល់ផលិតករអាជីវករនិងអ្នកជក់បារីនៅតាមទីសាធារណៈកន្លែងធ្វើការនៅចុងឆ្នាំ2019នេះច្បាប់នេះបានចេញរួចហើយនិងកំពុងធ្វើការផ្សព្វផ្សាយក្រោយពីនោះចុះផាកពិន័យជាក់ស្ដែងគឺជាយន្តការពង្រឹងអនុវត្តច្បាប់និងដើម្បីឲ្យពួកគាត់បញ្ឈប់ការជក់បារីដែលនាំឲ្យប៉ះពាល់ដល់សុខភាពអ្នកនៅជុំវិញខ្លួននិងបរិស្ថានលោកសង្ឃឹមថានៅពេលនេះលោកពូអ្នកមីងនិងបងប្អូនយើងទាំងអស់រួមគ្នាបដិញ្ញានៅក្នុងមូលដ្ឋានរបស់យើងគឺគ្មានផ្សែងបារីរស់នៅមានសុខភាពល្អតាមរយៈទិវានេះដែរឃើញថាមានអ្នក
ជក់បារីមួយចំនួនបានបដិញ្ញាឈប់ជក់បារីនិងក៏មានសំណួរចម្លើយឆ្លើយយករង្វាន់នោះផងដែរ